មកពីភ្ជុំវិញចាំមិនដែរទៅភ្ជុំសបាយហឺហាមមណាណោះឃើញចាយលុយដូចក្តារអញ្ចឹងនេះហោតនេះហោតនេះដូរកវលនេះមកកែម៉េចសបាយហីហើយឥឡូវមិនដែរមកពីស្រុកវិញខ្ចីលុយម៉ែអស់ប្រមាណហើយឯង ហេអានេះហើយឯងបើដឹងហើយហែងខំប្រឹងនិយាយម៉េះហាអញឆ្ងល់ឯងដែរហែងខ្លាចគេមិនដឹងមែនណាអីខំប្រឹងជាទៀលនោះជាទៀលអើអញទៅស្រុកអាមកវិញអាអញយកលុយម៉ែអញអស់20ម៉ឺនអានេះម៉ែអញឡើងសេតជូនលុយគាត់បាន40ម៉ឺនយកវិញ20ម៉ឺនហើយទិញម្ហូបឲ្យអញស៊ីរាល់ថ្ងៃទៀតអូយពិតជាអាណិតម៉ែអញមែនណាតែធ្វើមិនទេអាបើជ្រុលហើយអា អើជីវិតបែបហ្នឹងហើយជីវភាពបែបហ្នឹងហែងត្រូវការមែនណាបានហែងមើលទៅដូចសប្បាយដល់ហើយដូចជាគ្មានការຕົកអីបន្តិចសោះហា អើយអាគ្មានអាណាគេត្រូវការជីវិតបែបហ្នឹងទេអើយតែធ្វើម៉េចអាកលៈទេសៈនិងពេលវេលាវាតម្រូវឲ្យធ្វើបែបនេះហើយអញ្ចឹងក៏ហែងមកលើកមកនិយាយដែរអញឆ្ងល់ដែរហើយជីវិតហែងបែបណាដែលហែងសប្បាយចិត្តអញប្រាប់ហែងណាធ្វើមនុស្សហ៎ត្រូវមានភាពសប្បាយរីករាយខ្លះមិនមែនអង្គុយកាត់ទុកអង្គុយតែគិតដូចហែងបែបនេះទេ អឺមកវានិយាយហើយនិយាយដូចមើលងាយហ្មងហាមិនហែងមើលមកអញនឹងជាមនុស្សបែបម៉េចហាអញឆ្ងល់ដែរអញគិតច្រើនអញពិចារណាអញប្រុងប្រយ័ត្នព្រោះលុយវាមានតិចយល់អត់មិនចេះតែចាយចាយមិនចេះតែដើរដើរណា ណែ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 ខ្ញុំមិនបាននិយាយឲ្យឯងបែបហ្នឹងទេខ្ញុំមិនមានន័យបែបហ្នឹងទេអើយអញ្ចឹងក៏ខឹងដែរអាជប់ខឹងណាលើគ្នាសុំទោសអើណែហែងទៅធ្វើការរាល់ថ្ងៃហែងដែរផឹកគ្រឿងកំប៉ុងអីណាផឹកវឹកបាសកាសគោជុលខារ៉ាបាវអីហ្នឹងនេះតែផឹកអត់ពូម៉ាក់គ្នានេះវិញណាផឹកជារឿងរាល់ព្រឹកអើយដឹងមិនទេអា ណែឯងកុំផឹកអីគ្រឿងកំប៉ុងហ្នឹងគ្នាមិនដែលផឹកទេគ្នាផឹកតែកាហ្វេទឹកដោះគោអីទេតែបើថាគ្រឿងកំប៉ុងណាគ្នាមិនផឹកទេពីព្រោះគ្នាខ្លាចឡើងជាតិស្ករឥឡូវវាមិនតាន់តែបន្តិចទៀតទៅវានឹងមានហានិភ័យកើតឡើងចំពោះយើងណាហើយឯងដឹងទេកាលណាដែលផឹកទៅណាវាកាត់ទឹកនោមផ្អែមហើយក៏ខូចតម្រងនោមខូចក្រលៀនត្រូវលាងឈាមទៀតផងណាឯងទៅយល់ដឹងឲ្យច្បាស់គ្នាមិនហ៊ានទេ អឺឯងមិនផឹកក៏គឺល្អហើយវើយគ្នានេះវិញណាចង់ឈប់ក៏ឈប់លែងបានដែរជ្រុលចកតហើយណា គ្មានបញ្ហាទេនៅក្នុងការឈប់ផឹកឲ្យតែចិត្តយើងតាំងថាឈប់ផឹកគឺគ្មានអ្វីកើតឡើងទេបើឯងធីងធើកឯងអស់កម្លាំងឯងទៅរករបស់ផ្អែមផ្អែមញ៉ាំទៅដូចជាផ្លែឈើដូចជាបង្អែមអីអញ្ចឹងណាទឹកក្លុកទឹកអីទៅវាប្រសើរជាងគ្រឿងកំប៉ុងអស់នោះវាមិនល្អសម្រាប់សុខភាពយើងទេ អឺគ្នាព្យាយាមហើយប៉ុន្តែគ្មានបានផលទេអើយពេលដែលមិនផឹកតែមួយពេលហ៎ញ័រធ្វើការមិនកើតទេហើយដូចនេះគ្នាជំរើសមានតែមួយគឺផឹកហ្នឹងហើយ អើបើឯងមិនជឿខ្ញុំតាមតាណាទៅជមើលលទ្ធផលចុងក្រោយទៅជាយ៉ាងណា